ជម្រាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃអាទិត្យមួយកើតខែចេះឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី5ខែមិថុនាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំរ៉ូសម៉ារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកកឹមសុខាបានលើកឡើងថាកុំអាងតែខ្លួនមានអំណាចធ្វើឲ្យគេឈឺចាប់ឥតឈប់ឈរលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រថ្មីថ្មីបានចុះផ្សាយឲ្យដឹងកាលពីថ្ងៃសៅរ៍ម្សិលមិញនេះថាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានថ្លែងសារនយោបាយប្រាប់អ្នកគាំទ្រខ្លួនកុំឲ្យធ្វើបាបអ្នកដទៃដែលនាំឲ្យគេឈឺចាប់លោកមានប្រសាសន៍ដូចនេះក្នុងពេលដែលលោកជួបមន្ត្រីគណៈកម្មាធិការប្រតិបត្តិរបស់គណៈបក្សសង្គ្រោះជាតិខេត្តស្រុកក្រុងមកពីខេត្តព្រៃវែងនៅក្នុងអគារស្នាក់ការកណ្ដាលគណៈបក្សប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានបញ្យលប្រាប់មន្ត្រីគណៈបក្សសង្គ្រោះជាតិមកពីខេត្តព្រៃវែងឲ្យចេះប្រៀបធៀបការឈឺចាប់របស់ខ្លួននៅពេលដែលអ្នកណាម្នាក់ធ្វើទុកបុកម្នេញលើខ្លួននឹងការឈឺចាប់របស់អ្នកដទៃនៅពេលដែលខ្លួនប្រព្រឹត្តអំពើមិនគប្បីឬធ្វើទុកបុកម្នេញទៅលើអ្នកដទៃវិញនោះកុំអាងតែខ្លួនមានអំណាចធ្វើឲ្យគេឈឺចាប់ឥតឈប់ឈរនេះជាការបញ្ជាក់របស់លោកកឹមសុខាលោកកឹមសុខានិយាយដូចនេះស្របពេលដែលលោកកំពុងតែរួមរិតដោយដឹកការកោះឲ្យចូលខ្លួនទៅបំភ្លឺនឹងការប្រមានចាប់ខ្លួនពីស្ថាប័នតុលាការហើយលោកកឹមសុខាបាននៅស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រេលើអស់រយៈពេលជាង1សប្តាហ៍មកហើយក្រោយពីអាជ្ញាធរខណ្ឌរយុនលោកកឹមសុខានឹងពងចូលទៅចាប់ខ្លួនលោកកឹមសុខានៅស្នាក់ការគណៈបក្សសម្រាប់តុលាការលោកកឹមសុខាបានប្រព្រឹត្តបទល្មើសការបដិសេធមិនចូលខ្លួនក្នុងនាមជាសាកសីពាក់ព័ន្ធទៅនឹងសំណុំរឿងសច្ចារកម្មតុលាការចាត់ទុកបទល្មើសនេះជាបទល្មើសជាក់ស្ដែងដែលអាចចាប់ខ្លួនលោកកឹមសុខាបើទោះបីជាមានអភ័យឯកសិទ្ធិជាដំណើររាក្តីក៏ប៉ុន្តែគណៈបកប្រឆាំងបានថ្កោលទោសចំពោះនីតិវិធីនេះដោយចាត់ទុកថាជាការរំលោភរដ្ឋធម្មនុញ្ញហើយថែមទាំងប្រកាសថាបើមានការចាប់ខ្លួនលោកកឹមសុខានឹងធ្វើមហាបាតកម្មដោយអហិង្សាគេហទំព័រថ្មីថ្មីដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាឥឡូវនេះក្រឡេកមកចាប់អារម្មណ៍ប្រសាសន៍របស់លោកប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនៅថ្ងៃសៅរ៍ម្សិលមិញនេះបន្តទៀតនៅក្នុងពិធីដដែលនោះលោកកឹមសុខាបញ្ជាក់ពីការបដិញ្ញាចិត្តថាបើទោះជាស្ថានភាពនយោបាយបែបណាក៏ដោយក៏លោកនៅតែបន្តតស៊ូដោយអហិង្សាផងដែរលោកអះអាងថាលោកសុខចិត្តជាប់ពន្ធនាគារឲ្យតែប្រជាពលរដ្ឋចេះតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យយ៉ាងណាក៏ដោយបើទោះជាស្ថានភាពបច្ចុប្បន្នបែបនេះក្តីក៏លោកកឹមសុខានៅតែមានសង្ឃឹមថាអ្នកនយោបាយខ្មែរនឹងជជែកគ្នាដើម្បីដោះស្រាយបញ្ហាជាតិប្រធានស្ដីទីគណៈបកប្រជារូបនេះបញ្ជាក់យ៉ាងនេះថាលោកគិតថាខ្មែរនឹងភ្ញាក់ខ្លួនហើយងាកមកការជជែកគ្នាដោយដោះស្រាយបញ្ហាដោយសន្តិវិធីដើម្បីស្វែងរកសេចក្តីសុខរបស់ខ្មែរទាំងអស់គ្នាបកប្រជាប្រកាសយកថ្ងៃទី4មិថុនាជាទិវាជាតិពេលខ្លួនឆ្នះឆ្នោតលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រអេស៊ីសរ៉ៃបានលើកឡើងថាព្រះរាជតំណាងព្រះមហាក្សត្រព្រះសង្ឃសហគមន៍ខ្មែរកម្ពុជាក្រោមតំណាងគណៈបក្សសង្គ្រោះជាតិនិងពលរដ្ឋប្រមាណ 1,000 នាក់ចូលរួមពិធីរំលឹកខួបទី67នៃថ្ងៃអាណានិគមបារាំងកាត់ទឹកដីកម្ពុជាក្រោមនៅថ្ងៃទី4មិថុនាមន្ត្រីគណៈបកប្រជាបានឆក់យកឱកាសនេះប្រកាសជាថ្មីថាជាថ្ងៃចងចាំមិនអាចឲ្យពលរដ្ឋខ្មែរភ្លេចបានចំពោះការបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមដែលរងការរំលោភបំពានដោយអាជ្ញាធរវៀតណាមមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិប្រកាសថានឹងយកថ្ងៃទី4មិថុនាជាទិវាជាតិសម្រាប់ឲ្យពលរដ្ឋខ្មែរចងចាំថ្ងៃបាត់បង់ទឹកដីខ្មែរកម្ពុជាក្រោមនៅពេលដែលខ្លួនឈ្នះឆ្នោតគេហទំព័រអសិសរ័យដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈប្រធានក្រុមអ្នកដំណើររៀននៃគណៈបក្សសង្គ្រោះជាតិលោកសុនឆៃមានប្រសាសន៍នៅថ្ងៃទី4ខែមិថុនាថាគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិចាត់ទុកខ្មែរក្រមដូចជាពលរដ្ឋខ្មែរទូទៅនៅកម្ពុជាដែរលោកថាគណៈបក្សសង្គ្រោះជាតិមិនត្រឹមតែការពារសិទ្ធិខ្មែរក្រមដែលនៅកម្ពុជាដោយពលរដ្ឋខ្មែរទូទៅប៉ុណ្ណោះទេប៉ុន្តែថែមទាំងព្យាយាមបង្កើតឲ្យមានសមាគមខ្មែរនៅកម្ពុជាក្រមដើម្បីការពារសិទ្ធិសេរីភាពនិងជំនឿសាសនារបស់ពលរដ្ឋខ្មែរនៅកម្ពុជាក្រមក្រៅពីនោះលោកសុនឆៃបានលើកឡើងពីបទពិសោធន៍នៅពេលលោកបានទៅកាន់ដែនដីខ្មែរកម្ពុជាក្រមដែលបានជួបខ្មែរក្រមនៅខេត្តព្រះត្រពាំងនិងខេត្តឃ្លាំងហើយលោកស្នើឲ្យអ្នកនយោបាយខ្មែរនិងមន្ត្រីរដ្ឋាភិបាលកម្ពុជាធ្វើដំណើរទៅកាន់ដែនដីកម្ពុជាក្រមដើម្បីមើលស្ថានភាពការរស់នៅរបស់ពលរដ្ឋខ្មែរនៅទីនោះលោកសុនឆៃថ្លែងដូចនេះទៀតថាគណៈបក្សសង្គ្រោះជាតិបានសម្រេចជាមូលដ្ឋាននៅពេលដែលគណៈបក្សសង្គ្រោះជាតិដឹកនាំប្រទេសនឹងទទួលយកថ្ងៃទី4ខែមិថុនាជាទិវាជាតិ
ជាបុណ្យជាតិដើម្បីក្រើនរំលឹកពលរដ្ឋខ្មែរឲ្យមានការនឹកឃើញដល់ការឈឺចាប់និងការបាត់បង់ទឹកដីកម្ពុជាក្រោមរបស់យើងគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់នៅក្នុងគោលនយោបាយរបស់ខ្លួនច្បាស់លាស់ថាពលរដ្ឋខ្មែរកម្ពុជាក្រោមដែលជាពលរដ្ឋដើមជាម្ចាស់ទឹកដីនៃដែនដីកម្ពុជាក្រោមជាពលរដ្ឋខ្មែរស្មើភាពអញ្ញាធិការគ្រប់លំដាប់ឋានៈត្រូវផ្ដល់នូវសេវាគ្រប់បែបយ៉ាងតាមសេចក្តីត្រូវការរបស់ពលរដ្ឋខ្មែរកម្ពុជាក្រោមទាំងអស់លោកថ្លែងបែបនេះនៅក្នុងពិធីរំលឹកខួបទី67នៃថ្ងៃអាណានិគមបារាំងកាត់ទឹកដីកម្ពុជាក្រោមឲ្យប្រទេសវៀតណាមគ្រប់គ្រងគឺពីថ្ងៃទី4មិថុនា1949ដល់ថ្ងៃទី4មិថុនា2016នៅវត្តពោយារាមហៅវត្តចាស់នាត្រ័យខាងកើតទល់មុខព្រះបរមរាជវាំងនៅថ្ងៃទី4មិថុនានេះពិធីនេះធ្វើឡើងដោយមានព្រះរាជដំណើរព្រះមហាក្សត្រគឺសម្តេចព្រះស៊ីសុវត្ថិពង្សនារីមុនីពង្សព្រះសង្ឃសហគមន៍ខ្មែរកម្ពុជាក្រោមតំណាងគណៈបក្សសង្គ្រោះជាតិនិងពលរដ្ឋប្រមាណ1000នាក់ចូលរួមប៉ុន្តែពុំមានតំណាងខាងរដ្ឋាភិបាលចូលរួមនោះទេបាទណាបាទគូជាតិបានប្រញ្ញាចំពោះមកប្រជាពលរដ្ឋចំពោះប្រជាជាតិនិងបងប្អូនរួមជាតិយ៉ាងច្បាស់ពីដើមទីអត្តរាបាទគូជាតិប្រញ្ញាការពារសិទ្ធិនៃប្រជាជាតិកម្ពុជាបានទីលក្ខអត្តរាបាទគូជាតិបានសម្រេចជាមូលដ្ឋាននៅពេលដែលគណៈបក្សគូជាតិដឹកនាំប្រទេសនិងទទួលយកនៅថ្ងៃទី4ខែមិថុនាជាទិវាជាតិជាបុណ្យជាតិដើម្បីក្រើនរំលឹកពលរដ្ឋខ្មែរឲ្យមានការនឹកឃើញដល់ការឈឺចាប់និងការបាត់បង់ទឹកដីកម្ពុជាក្រោមរបស់យើងគណៈបក្សសង្គ្រោះជាតិមិនព្រមតែការពារទឹកដីរបស់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមនៅទឹកដីបច្ចុប្បន្នទេយើងការពារទឹកការពារសេរីភាពទាំងជំនឿសាសនារបស់បងប្អូនកម្ពុជាក្រោមនៅទឹកដីកម្ពុជាក្រោមថែមទៀតដែរហើយជាប្រវត្តិយុទ្ធសាស្ត្រគ្រប់ប្រការឆ្នាំទាំងគណៈកម្មនយោបាយទាំងអស់រួមគុំសាមគ្គីសាមគ្គីរវាងគ្នានិងគ្នាឲ្យបានលើកបានឲ្យបានត្រឹមត្រូវរាសាដៃសភាពជាតិយើងការបែកបាក់នឹងបានផលចំណេញទៅដល់ប្រទេសជិតខាងដែលគេតែងតែប៉ុនប៉ងលោកតាវិបាកលេខទៅទៅយើងដូច្នេះតាមយុទ្ធនីយកម្មវិធីប្រវៀងប្រជាពលរដ្ឋគឺជាកត្តាចម្បងដើម្បីធានាឲ្យបាននិងឲ្យមានប្រសិទ្ធភាពក្នុងការការពារទឹកដីនៃប្រទេសនៃចក្រកម្ពុជាបច្ចុប្បន្នផងហើយក៏ជាមូលដ្ឋានដើម្បីការពារដល់បងប្អូនរួមជាតិយើងនៅកម្ពុជាក្រោមដែលកំពុងរងទុក្ខវេទនានេះផងប្រជាពលរដ្ឋម្នាក់ក្នុងចំណោមអ្នកចូលរួមគឺលោកហេងអឿនដែលមកពីក្រុងបាវិតខេត្តស្វាយរៀងជាប់ព្រំប្រទល់កម្ពុជាវៀតណាមដើម្បីចូលរួមក្នុងពិធីរំលឹកខួបបាត់បង់ទឹកដីកម្ពុជាក្រោមនេះបានគាំទ្រគណៈបក្សសង្គ្រោះជាតិដែលមានគោលនយោបាយយកថ្ងៃទី4ខែមិថុនាធ្វើជាបុណ្យជាតិលោកហេងអឿនយល់ថាបើរដ្ឋាភិបាលកម្ពុជាយកថ្ងៃទី4ខែមិថុនាធ្វើជាទិវាបុណ្យជាតិនោះពលរដ្ឋខ្មែរពិសេសកូនចៅខ្មែរចំនួនក្រោយនឹងដឹងពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះហើយពួកគេអាចរកមធ្យោបាយដើម្បីការពារឬទាមទារទឹកដីនោះមកវិញក៏ថាបានចំណែកនាយកប្រតិបត្តិសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាក់សិដ្ឋាបានថ្លែងនៅពិធីនោះដែលលើកឡើងអំពីនយោបាយនិងការល្បិចរបស់ប្រទេសវៀតណាមក្នុងការលេបត្របាក់ទឹកដីខ្មែរពីការរំលោភសិទ្ធិមនុស្សការបំបិទសិទ្ធិសេរីភាពនិងពីការធ្វើបាបខ្មែរក្រោមដោយអាជ្ញាធរវៀតណាមរួមទាំងប្រវត្តិនៃការស្លាប់របស់លោកអុកញ៉ាសឺនគុយអតីតចៅហ្វាយខេត្តព្រះទ្រពាំងដែលត្រូវបានវៀតណាមកាត់កទោះយ៉ាងណានៅក្នុងពិធីប្រារព្ធខួបនេះតំណាងយុវជនថ្លែងបដិញ្ញាថានឹងការពារពលរដ្ឋខ្មែរក្រោមដោយចាត់ទុកថាខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលគឺជាខ្មែរតែមួយហើយពួកគេនឹងនាំគ្នាធ្វើបាតុកម្មនៅពេលដែលអាជ្ញាធរវៀតណាមធ្វើបាបខ្មែរក្រោមអាជ្ញាធរស្រុកសៀមប៉ាងរងការចោទថារារាំងពលរដ្ឋមិនឲ្យប្រមូលស្នាមមេដៃលោកអ្នកនាងជាទីមេត្រីងាកមកឯព័ត៌មានពីគេហទំព័រអសិសរ័យតេតន្ទនឹងការបំបិតសិទ្ធិរបស់ពលរដ្ឋក្នុងការបញ្ចេញមតិពីសំណាក់គណៈបកកណ្ដាលអំណាចបានចុះផ្សាយឲ្យដឹងតាមរយៈជំទប់ទី2ខុំស្រែសម្បូស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងមកពីគណៈបកសំរាស៊ីចាត់អាញាធរស្រុកសៀមប៉ាងដែលមកពីគណៈបកប្រជាជនកម្ពុជាថាបានរារាំងពួកគេមិនឲ្យប្រមូលស្នាមមេដៃពលរដ្ឋដើម្បីធ្វើញត្តិថ្វាយព្រះមហាក្សត្រ
ពួកគេអះអាងថាអញ្ញាធិស្រុកសៀមប៉ាងបានប្រមានអនុវត្តច្បាប់បើពួកគេនៅតែបន្តប្រមូលស្នាមមេដៃការចោទប្រកាន់នេះធ្វើឡើងបន្ទាប់ពីមេឃុំស្រែសម្បូរក្រុមប្រឹក្សាស្រុកសៀមប៉ាងមកពីគណៈបកកណ្ដាលអំណាចនិងកម្លាំងប្រដាប់អាវុធបានចោទដល់ផ្ទះជំទប់ទី2នៃឃុំស្រែសម្បូរមកពីគណៈបកសំរាស៊ីលោកឌីសនកាលពីចុងខែឧសភាហើយបានប្រមានលោកមិនឲ្យដើរប្រមូលស្នាមមេដៃគេហទំព័រអសិសរ័យដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតដោយលើកឡើងតាមរយៈជំទប់ទី2ឃុំស្រែសម្បូរមកពីគណៈបកសំរាស៊ីលោកឌីសនរៀបរាប់ថាមេឃុំស្រែសម្បូរលោកស៊ីងម៉ាន់និងក្រុមប្រសាស្រុកសៀមប៉ាងលោកថៅសុគន្ធបានដកហូតតារាងប្រមូលស្នាមមេដៃគាំទ្រញ៉ាត់ពីលោកកាលពីថ្ងៃទី21ខែឧសភានិងគម្រាមអនុវត្តច្បាប់បើលោកនៅតែមានះដល់ប្រមូលស្នាមមេដៃពលរដ្ឋដែលមិនសមច្បាប់អនុញ្ញាតលោកកាត់សម្គាល់ថាកន្លងមកការរៀបចំរចនាសម្ព័ន្ធភូមិឃុំរបស់គណៈបក្សសង្គ្រោះជាតិក៏គេតម្រូវឲ្យសមច្បាប់អនុញ្ញាតជាមុនសិនដែរមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តស្ទឹងត្រែងលោកហូសំអុលយល់ថាពុំមានច្បាប់ណាហាមមិនឲ្យគណៈបកនយោបាយដើរប្រមូលស្នាមមេដៃពីអ្នកគ្រប់គ្រងរបស់ខ្លួននោះទេលោកថាការសម្រេចចិត្តផ្តិតមេដៃពីពលរដ្ឋគឺជាការសម្រេចចិត្តរបស់ពលរដ្ឋផ្អែកលើសិទ្ធិសេរីភាពចូលរួមបញ្ហានយោបាយដែលមានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តស្ទឹងត្រែងលោកពុយចន្ទថាឡាក៏សម្គាល់ថាការប្រមូលស្នាមមេដៃអ្នកគាំទ្រញាត់ថ្វាយព្រះមហាក្សត្រនៅទូទាំងស្រុកនៃខេត្តស្ទឹងត្រែងមានការរៀបរៀងកើតមានតែស្រុកសៀមប៉ាងប៉ុណ្ណោះលោកចាត់ទុកការរៀបរៀងនោះថាបាត់សិទ្ធិសេរីភាពពលរដ្ឋមិនឲ្យចូលរួមបញ្ហានយោបាយនិងជាទង្វើល្មើសច្បាប់មកទល់ពេលនេះការប្រមូលស្នាមមេដៃរបស់គណៈបក្សសង្គ្រោះជាតិពីអ្នកគាំទ្រនៅខេត្តស្ទឹងត្រែងមានចំនួន580ស្នាមមេដៃញាត់នោះដើម្បីថ្វាយព្រះមហាក្សត្រសូមឲ្យព្រះអង្គជួយអន្តរាគមន៍ទៅកាន់រាជរដ្ឋាភិបាលករណីចាប់ខ្លួនដំណារានិងសង្គមស៊ីវិលនៅអន្តរាគមន៍ចំពោះការអនុវត្តច្បាប់របស់តុលាការមានស្តង់ដារ2មិនដល់កន្លះខែផងមន្ត្រីខ្មែរយួននិយាយរឿងព្រំដែន2ដងបងប្អូនជនរួមជាតិទីមេត្រីព័ត៌មានពីគេហទំព័រមនោរមបានចុះផ្សាយឲ្យដឹងថាមន្ត្រីខ្មែរយួនជួបគ្នាពេលណាមិនដែលភ្លេចឡើយការជជែកពិភាក្សាគ្នាពីរឿងព្រំដែនជាពិសេសការបោះបង្គោលដែនសីមាបើទោះជាបង្គោលព្រំដែនភាគច្រើនត្រូវបានបោះរួចហើយក៏ដោយតាមមន្ត្រីខ្មែរយួនទាំងនោះមិនមានកិច្ចការណាផ្សេងមកធ្វើការពិភាក្សាទេឬយ៉ាងណានៅក្នុងដំណើរទស្សនកិច្ចលើកទី1នៅកម្ពុជាបន្ទាប់ពីឡើងមកកាន់តំណែងនៅថ្ងៃទី9ខែមេសាកន្លងមកនេះរដ្ឋមន្ត្រីការទូតវៀតណាមលោកងូសុនលិចបានលើកករណីព្រំដែននៃការបោះបង្គោលព្រំដែនជាមួយនឹងអិសរាជនខ្មែរយ៉ាងហោចណាស់2នាក់គឺប្រធានរដ្ឋសភាលោកហេងសំរិននិងរដ្ឋមន្ត្រីការទូតលោកទៀបាញ់ការលើករបៀបវិរៈតេតតទៅនឹងករណីព្រំដែនសឹងជារៀងរាល់ដងនៃទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់វៀតណាមបានបង្កមន្ទិលទៅដល់កិច្ចព្រមព្រៀងព្រំដែនទាំងឡាយដែលប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយនឹងប្រទេសវៀតណាមបន្ទាប់ពីចំនួន2ផ្សេងគ្នាងូសុនលិចហេងសំរិននិងងូសុនលិចទៀបាញ់កាលពីថ្ងៃទី1ខែមិថុនាកន្លងមកភាគីទាំងសងខាងសុទ្ធតែបានបដិញ្ញាពង្រឹងសន្តិភាពតាមព្រំដែនរវាងប្រទេសទាំងពីរនិងបដិញ្ញាធ្វើឲ្យជឿនលឿនទៅមុខក្នុងកិច្ចការបោះបង្គោលព្រំដែនគោកដែលមានប្រវែង1270គីឡូម៉ែត្រភាគីទាំងសងខាងថែមទាំងបានអះអាងជំរុញឲ្យមានការយកចិត្តទុកដាក់ថែរក្សាសន្តិសុខសុវត្ថិភាពតាមព្រំដែនដើម្បីពង្រឹងពង្រីកចំណងមិត្តភាពកិច្ចសហប្រតិបត្តិការជាប្រពៃណីរវាងប្រទេសទាំងពីរលើគ្រប់វិស័យជាពិសេសវិស័យការពារជាតិឲ្យកាន់តែល្អប្រសើរថែមទៀតចំណែកឯរដ្ឋមន្ត្រីការពារជាតិកម្ពុជាលោកទៀបាញ់បានថ្លែងទៅកាន់អ្នកសារព័ត៌មាននៅក្រៅជំនួបដោយទំនងជាទម្លាក់កំហុសទៅអ្នកដឹកនាំនាសម័យមុនៗថារឿងព្រំដែននេះគឺមិនមែនជារឿងថ្មីទេវាជារឿងយូរណាស់មកហើយតាំងពីណាពីណីមកតាំងពីពេលលោកមិនទាន់កើតមកផងតែឥឡូវយើងមានមោទនភាពយ៉ាងខ្លាំងក្នុងដំណាក់កាលនេះយើងបានដោះស្រាយជាច្រើនណាស់និងច្រើនចំណុចកន្លែងខ្លះឈានដល់ការបោះបង្គោលជាក់លាក់បន្តបន្ទាប់ហើយនៅសល់តិចតួចគេពិបាកយល់ណាស់នឹងការលើកឡើងទាំងនេះថាបើនៅសល់តិចតួចហេតុដូចម្តេចក៏ចាំបាច់បដិញ្ញាធ្វើឲ្យជឿនលឿនធ្វើហាក់ដូចជាកន្លងមកការដោះស្រាយលើបញ្ហាព្រំដែនមិនទទួលបានលទ្ធផលអ្វីសោះតើកិច្ចការបោះបង្គោលព្រំដែននៅត្រឹងមួយកន្លែងឬការលើកពីបញ្ហាព្រំដែនរវាងមន្ត្រីជាន់ខ្ពស់នៃប្រទេសទាំងពីរកម្ពុជាវៀតណាមតែងតែធ្វើឡើងមិនសូវដែលលួសពេលឡើយក្នុងពេលកន្លងមកគ្រាន់តែរំលងគ្នាតែ12ថ្ងៃប៉ុណ្ណោះរដ្ឋមន្ត្រីការទូតកម្ពុជានិងមន្ត្រីវៀតណាមបានលើកពីបញ្ហាព្រំដែនចំនួន2ដងកាលពីថ្ងៃទី19ខែឧសភាឆ្នាំ2016លោកទៀបាញ់និងមន្ត្រីអនុព័ន្ធយោធាវៀតណាមលោកវៀនអញ្ញុងបានលើកឡើងពីរឿងព្រំដែននេះមកថ្លែងជាសាធារណៈរួចហើយនិងថែមទាំងបានបរិហារស្រដៀងគ្នានៅពេលនោះទៀតថា
បញ្ហាក្នុងពេលកន្លងមកតាក់ទងទៅនឹងបញ្ហាព្រំដែនគឺគណៈបកប្រឆាំងនៅកម្ពុជាជាអ្នកបង្កើតឡើងគេហទំព័រមនោរម្យដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈអ្នកតាមដានបញ្ហាព្រំដែននិងជាអតីតមន្ត្រីច្បាប់កម្ពុជាលោកព្រំកិតបានពន្យល់តបទៅនឹងសំណួរខាងលើរបស់ទស្សនវិស័យមនោរម្យអង្គហ្វូថាការលើកឡើងច្រំដែរច្រំដែរនៅរៀងរាល់ចំនួនរបស់មន្ត្រីជាន់ខ្ពស់នៃប្រទេសទាំងពីរបានបង្ហាញនៅទស្សនវិស័យ2ទី1អនិយាយថាយន្តមិនទុកចិត្តខ្មែរនឹងខ្លាចរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាយកបញ្ហាព្រំដែននៅនៃសេសល់ដើម្បីតែកទីសម្លេងឆ្នោតហើយបែរជាលេង4សន្លឹកដាក់រដ្ឋាភិបាលក្រុងហាណូយទី2រដ្ឋាភិបាលយួនរួមជាមួយនឹងរដ្ឋាភិបាលខ្មែរទំនងជាចង់បង្ហាញប្រាប់ពលរដ្ឋខ្មែរជាពិសេសប្រាប់ទៅក្រុមប្រជាជននៅកម្ពុជាថាបញ្ហាព្រំដែននៅភាគខាងកើតវាត្រូវតែអញ្ចឹងវាជាកងចាក់ដែលកំពុងវល់ទៅមុខដូច្នេះគ្មានអ្វីមួយអាចមករារាំងបានឡើយប៉ុន្តែបញ្ហានេះមិនត្រឹមតែចង់បង្ហាញរួចចប់នោះទេលោកព្រំកិតបានថ្លែងឡើងទៀតថាផ្ទុយទៅវិញវាបានបង្ហាញពីភាពមិនតើទៅលើកិច្ចព្រមព្រៀងដែលវៀតណាមនិងកម្ពុជាបានធ្វើកន្លងមកថាវាពោពេញទៅដោយភាពមិនច្បាស់លាស់ទៅមន្ត្រីទាំងនេះរួមគ្នាជជែកហើយជជែកទៀតមិនឈប់មិនឈរអគ្គមេបញ្ជាការយោធាថៃបញ្ជាក់ថាប្រទេសថៃនឹងវិលទៅរកលទ្ធិប្រជាធិបតេយ្យវិញងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាលោកប្រយុទ្ធច័ន្ទអូចាប្រធាននៃក្រុមប្រឹក្សាយោធានៃប្រទេសថៃបានការពារការក្តាប់អំណាចកាលពី2ឆ្នាំមុននេះដើម្បីបញ្ជាកុំឲ្យមានចលាចលថែមទៀតឬសង្គ្រាមស៊ីវិលថែមទៀតផងលោកប្រយុទ្ធដែលជាអគ្គមេបញ្ជាការនៃកងទ័ពថៃបានដឹកនាំរាប់ប្រហែលគ្មានការបង្ហូរឈាមមួយកាលពីខែឧសភាឆ្នាំ2014ហើយចាប់តាំងពីពេលនោះមកលោកបានក្លាយទៅជានាយករដ្ឋមន្ត្រីនៃប្រទេសថៃកាលពីថ្ងៃសុក្រលោកបានមានប្រសាសន៍ប្រាប់ពួកជនដែលបានចូលរួមក្នុងសន្និសីទកំពូលសន្តិសុខក្នុងតំបន់មួយថាលោកអាចធានារ៉ាប់រងដល់លោកអ្នកថាប្រទេសថៃនឹងវិលត្រឡប់ទៅកាន់លទ្ធិប្រជាធិបតេយ្យវិញការក្តាប់អំណាចដល់ក្រុមយោធាដែលបានបណ្តេញរដ្ឋាភិបាលស៊ីវិលមួយដែលខ្សោយជាសេចក្តីត្រូវការដើម្បីប្រទេសឲ្យស្ថិតនៅលើមាគ៌ានៃការកែតម្រង់និងបញ្ជាកុំឲ្យមានការខូចខាតថែមទៀតដល់សេដ្ឋកិច្ចនៃព្រះរាជាណាចក្រដែលបានបាត់បង់លំនឹងក្រុមប្រសាយោធានេះស្ថិតនៅក្នុងអំណាចនៅពេលដែលមានកង្វល់តទៅទៀតអំពីព្រះរាជសុខភាពនៃព្រះមហាក្សត្រភូមិបលដែលមានការគោរពច្រើនពីប្រជារាស្ត្រថៃដែលមានប្រជជន88ព្រះវស្សាជាព្រះរាជាដែលសោយរាជ្យយូរជាងគេបំផុតក្នុងពិភពលោកលោកបានចំណាយពេលសឹងតែទាំងអស់កាលពីប៉ុន្មានឆ្នាំថ្មីៗនេះដើម្បីគង់ព្យាបាលព្រះរោគនិងសម្រាប់ព្រះកាយនៅក្នុងមន្ទីរពេទ្យមួយក្នុងក្រុងបាងកកគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតថាដោយច្រានចោលការរីកគុណអន្តរជាតិអំពីការក្តាប់អំណាចដោយក្រុមប្រឹក្សាយោធានិងការបង្ក្រាបទៅលើសេរីភាពស៊ីវិលលោកប្រយុទ្ធបានមានប្រសាសន៍ថាយើងគ្មានបំណងរំលោភលើសិទ្ធិមនុស្សទេវិធានការទាំងអស់របស់យើងផ្អែកទៅលើវិធានច្បាប់លោកត្រួតត្រាដោយក្រុមប្រឹក្សាយោធារដ្ឋធម្មនុញ្ញថ្មីមួយបានត្រូវព្រៀងឲ្យនឹងត្រូវបោះឆ្នោតដោយប្រជារាស្ត្រថៃនៅខែសីហាក៏ប៉ុន្តែការចុះចេញដេញដោលគ្នាអំពីរដ្ឋធម្មនុញ្ញនេះដែលបានត្រូវរីកគុណនៅទូទាំងវិសាលគមនយោបាយក្នុងប្រទេសថៃបានត្រូវបានរឹតបន្តឹងកុំឲ្យនិយាយកាលពីពេលថ្មីៗនេះលោកប្រយុទ្ធបានមានប្រសាសន៍ថាការច្រានចោលរដ្ឋធម្មនុញ្ញនេះអាចពន្យារពេលការបោះឆ្នោតដើម្បីបង្ការរដ្ឋាភិបាលថ្មីមួយហើយលោកថាលោកប្រហែលជានឹងកាន់អំណាចតទៅទៀតទោះណាជាលោកមានអ្នកស្អប់លោកយ៉ាងណាក៏ដោយប្រទេសថៃដែលជាសម្ព័ន្ធមិត្តខាងយោធាគូឲ្យជាទុកចិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងសម័យសង្គ្រាមត្រជាក់និងក្នុងសង្គ្រាមវៀតណាមនៅក្រោយការគ្រប់គ្រងនៃក្រុមប្រឹក្សាយោធាបច្ចុប្បន្នមានចំណងតាក់ទងខាងសន្តិសុខនិងពាណិជ្ជកម្មកក់ក្តៅជាមួយនឹងប្រទេសចិននិងប្រទេសរុស្ស៊ីនៅក្រោយរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនរីកគុណរដ្ឋប្រហារនោះនិងមានកង្វល់អំពីការបង្ក្រាបទៅលើសិទ្ធិនិងការមិនធ្វើឲ្យមានលទ្ធិប្រជាធិបតេយ្យឲ្យបានឆាប់រហ័សឡើងវិញលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់សមារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា